បាទសូមគោរពជំរាបសួរទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសម្ភាសន៍តាមប្រព័ន្ធអនឡាញតេតតងនឹងដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រមរដ្ឋសាខាខេត្តក្រមរដ្ឋសាខាក្រុងក្រមរដ្ឋសាខាស្រុកក្រមរដ្ឋសាខាខណ្ឌអាណត្តិ4ឆ្នាំ2024ឬហៅកថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាបាទដោយប្រតិភនប័ននៃកិច្ចសម្ភាសន៍នៅពេលនេះគឺពាក់ព័ន្ធនឹងការងារបណ្តុះបណ្តាលនិងអប្របងអ្នកបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាអាណត្តិ4ឆ្នាំ2024 បាទដោយកិច្ចសម្ភារយើងនៅពេលនេះមានការអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសពីលោកទូចសុចិរាលោកគឺជាប្រធាននាយកដ្ឋានបណ្ដុំបណ្ដាលនិងអបរំអ្នកបោះឆ្នោតនៃអគ្គនាយកដ្ឋានអបរំពលធម៌និងតំណអ្នកតំណាងសាធារណៈនៃកូចបបាទបាទសូមគោរពជម្រាបសួរលោកទូចសុចិរាបាទបាទសូមជម្រាបសួរបាទដើម្បីខ្ញុំអោយខាតពេលវេលាយូរខ្ញុំបាទសូមអនុញ្ញាតចូលដល់សំណួរទី1តែម្ដងបាទបាទសំណួរទី1ចង់ជម្រាបសួរលោកផងដែរថាតើនាយកដ្ឋានបណ្ដុំបណ្ដាល នឹងអបរំអ្នកបោះឆ្នោតមានការងារសំខាន់សំខាន់អ வை ខ្លះក្នុងដំណើរការនៃការបោះឆ្នោតជ្រើសក្រុមប្រឹក្សាអាណត្តិ4ឆ្នាំ2024នេះដែរបាទបាទជាបឋមខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះធេរានុទានគ្រប់អង្គហើយសូមគោរពជម្រាបសួរជូនដល់បងប្អូនជនរៀមជាតិទាំងអស់ជាទីស្រឡាញ់ដោយបងប្អូនបានជ្រាបឲ្យថារាជរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីសម្រេចលេខ106សសរ ចុះថ្ងៃទី18ខែកញ្ញាឆ្នាំ2023ដោយកំណត់យកថ្ងៃអាទិត្យទី26ខែឧសភាឆ្នាំ2024ជាកាលបដិឆេទនៃការបោះឆ្នោតលើកទី4ដើម្បីជ្រើសរើសក្រុមប្រឹក្សារដ្ឋាភិបាលក្រុងប្រសាខេតក្រុងប្រសាការក្រុងក្រុងប្រសាស្រុកក្រុងប្រសាខណ្ឌក្នុងនោះដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏បានកំណត់ប្រតិទិននិងផែនការមេដើម្បីរៀបចំจัดចែងការបោះឆ្នោត ក្រមបកសារអាណត្តិទី4ឆ្នាំ2024នេះឲ្យទទួលបានជោគជ័យដោយផ្អែកតាមប្រតិទិននឹងផែនការមេនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនយុកាធារមិនដំដាល់និងអបរំអ្នកបោះឆ្នោតបានកំណត់នៅយន្តការការងារស្នូលចំនួន2សំខាន់សំខាន់ការងារស្នូលទី1គឺពាក់ព័ន្ធទៅនឹងការពង្រឹងសមត្ថភាពមន្ត្រីបោះឆ្នោតនិងភិក្ខីពាក់ព័ន្ធដែលការពង្រឹងសមត្ថភាពនេះដែរនយុកាធារបានរៀបចំតាមរយៈការមិនដំដាល់ ហើយការមិននំដាលនេះដែរគឺនីតិដ្ឋានបានរៀបចំផែនការមិននំដាលពីកម្រិតគឺថ្នាក់ជាតិនិងថ្នាក់រដ្ឋនីខេតហើយខ្ញុំបាទសូមជម្រាបជូនដែរថាសម្រាប់ការមិននំដាលថ្នាក់ជាតិដំបូងគឺយើងមានរៀបចំជាការមិននំដាលផ្ទៃក្នុងនីតិដ្ឋានជូនទៅដល់ក្រុមបង្ហាត់កោជបលដែលក្រុមបង្ហាត់មានចំនួន25នាក់ដែលកោជបលធ្វើការតែងតាំងជូនគាត់ហើយបន្តពីការមិននំដាលផ្ទៃក្នុងជូនទៅដល់ក្រុមបង្ហាត់កោជបលគឺ និកាយដ្ឋានបានរៀបចំការបំណម្ដរថ្នាក់ជាតិមួយដែលមានការចូលរួមពីថ្នាក់ដឹកនាំនិងមន្ត្រីនៃគណៈកម្មការរីតិនីខេតទាំង25ហើយក៏មានការចូលរួមពីតំណាងគណៈបុលនយោបាយសមាគមអង្គការមិនមែនរដ្ឋាភិបាលតំណាងស្ថាប័នរដ្ឋសភាតំណាងស្ថាប័នព្រឹទ្ធសភាក្រមរក្សាធម្មនុញ្ញនិងភិក្ខុព ਿਆ ពន់ដែលចូលរួមដើម្បីធ្វើការទទួលនៅការបំណម្ដរ សម្រាប់ការបោះឆ្នោតនៅគម្រិតថ្នាក់ជាតិហើយសម្រាប់ការបំណងបណ្ដាមួយទៀតគឺយើងនឹងរៀបចំជូនទៅដល់ថ្នាក់រេតនីខេតដែលការបំណងបណ្ដានេះគឺយើងបានរៀបចំជាពីរលើកទៀតទីមួយគឺយើងរៀបចំការបំណងបណ្ដាលជូនទៅដល់មន្ត្រីនៃគណៈកម្មការរេតនីខេតរៀបចំការបោះឆ្នោតតំណាងគណៈបញ្ញយោបាយនិងភិក្ខីពពាន់អង្គការមិនមែនរដ្ឋរបស់ដែលមានទីតាំងនៅរេតនីខេត ទិពីគឺយើងរៀបចំកម្មដំណម្ដាជូនទៅដល់គណៈកម្មការកាឡៃរៀបចំការបោះឆ្នោតក្នុងកាឡៃរបស់ស្នងកស្នោតហើយខ្ញុំសូមជម្រាបជូនដែរថាការបំណម្ដាទាំងពីរឆ្នាំនេះគឺយើងរៀបចំដោយផ្អែកទៅតាមប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រមសាស្ត្រិកនីក្រមសាស្ត្រខេត្តក្រមសាស្ត្រក្រុងក្រមសាស្ត្រស្រុកក្រមសាស្ត្រខណ្ឌសម្រាប់អាណត្តិទី4ឆ្នាំ2024នេះហើយគណៈកម្មការ ជាតិរៀបចំកម្មវិធីឆ្នាំក៏បានចេញសេចក្តីសម្រេចស្តីពីការប្រើប្រាស់លេខ049កោជបសសរចុះថ្ងៃទី23ខែមករាឆ្នាំ2024កន្លងទៅនេះដែរហើយការងារស្នូលទី2គឺពាក់ព័ន្ធទៅនឹងការងារចងក្រងផលិតអង្គការបណ្ដុំដាល់អប់រំផ្សព្វផ្សាយជូនទៅដល់សាធារណជននិងអ្នកបោះឆ្នោត ហើយក្នុងការងារនេះដែរគឺនាយកដ្ឋានក៏បានផលិតជាខិត្តប័ណ្ណសំណួរចម្លើយដែលស្វែងយល់អំពីការបោះឆ្នោតក្រមរដ្ឋសាទី2គឺការផលិតជាកូនសៀវភៅភ្នត់ដែលនិយាយអំពីដំណាក់កាលទាំង4នៃការបោះឆ្នោតទី3គឺផូស្ទ័រពាក់ព័ន្ធតំណឹងគម្ព្រូប្រើប្រាស់អេកឯកសារនិងប្លង់ការយាល័យទី4គឺស្តីកឃ័រសារអប់រំដែលពាក់ព័ន្ធតំណឹងការបតិឆេទនៃការបោះឆ្នោតក្រមរដ្ឋសាទី5គឺសៀវភៅណែនាំស្ដីពីគណៈកម្មការការឡៃ បัឆណោតនិងរបសញ្ញលក្ខណោតនិងសិភៅគណៈកម្មការរីតិនីខេតរៀបចំការបัឆណោតទី6នយុកាធានក៏បានផលិតជា Sport អប់រំថ្មក្រីចម្រៀងកាយវិការ Sport វិសុ Sport អប់រំថ្មក្រីបែបកំណូជីវចលបាទក្នុងនោះដែរយើងក៏បានរៀបចំជា Sport នីតិវិធិអនុវត្តសម្រាប់ដល់ក្រុមគណៈកម្មការកាល័យបัឆណោតនិងរបសញ្ញលក្ខណោតដើម្បីឲ្យគាត់មានជាយន្តការដើម្បីអនុវត្តឲ្យបាន ចប់ជួននឹងត្រឹមត្រូវទៅតាមបទបញ្ជានឹងនីតិវិធីដែលកោជិបោបានកំណត់បាទបាទមួយវិញទៀតតានយុកាធារជំនាញមានផ្នែកឯកការយុតិសាសអ្វីខ្លះដើម្បីឲ្យការងារទាំងអស់នោះទទួលបានជោគជ័យបាទបាទហើយដើម្បីឲ្យការងារនេះទទួលបានជោគជ័យស្របទៅតាមផែនការមេនិងប្រតិទិននៃគណៈកម្មការជាតិលៀបចំការបោះឆ្នោតគឺសំខាន់ខ្លាំងណាស់គឺដំលើឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធហើយក្នុងនោះដែរ យុគធានមនោមដានឹងអបរំណៃបាឆណត់ក៏បានរៀបចំជាសក្តីណែនាំស្ដីពីការងារមនោមដាលការងារអបរំណៃបាឆណត់ជូនទៅដល់គណៈកម្មការរដ្ឋាភិបាលខេត្តដើម្បីឲ្យគាត់បានអនុវត្តស្របទៅតាមផែនការមេនិងពេលវេលាការបច្ឆេទកំណត់ឲ្យបានច្បាស់លាស់បាទបាទពាក់ព័ន្ធនឹងការងារបន្តបੰដានេះដែរតើនយុគធានជំនាញមានយន្តការអ្វីខ្លះក្នុងការតាមដាននិងវេលតម្លៃថាការងារបន្តបੰដាកន្លងមក ពិតជាមានប្រសិទ្ធភាពប្រកបមែននោះបាទបាក់ពពាន់ទៅនឹងការងារនេះដែរនិស្សិតឋានក៏បានរៀបចំយន្តការដើម្បីត្រៀមប្រតិបត្តិអនុវត្តការត្រួតពិនិត្យនិងការតាមដានវាតម្លៃទៅលើការអនុវត្តសកម្មភាពនៃការងារម្ដងដាលក៏ដូចជាការងារអបរំស្បផ្សាយគឺយើងបានកំណត់ទៅតាមរយៈក្រមចុះត្រួតពិនិត្យនៃការម្ដងដាលនៅតាមលេខនីខេតក៏ដូចជាតាមរយៈក្រមគ្រូបង្ហាត់ទាំង25ដែលក៏ជាបော်ធ្វើការតែងតាំង បុគ្គត់នឹងធ្វើការចោះទៅមិនដំដាប់តောនៅតាមរិទ្ធនីខេត្តហើយយើងក៏មានការិយាល័យជំនាញដើម្បីធ្វើការតាមដានហើយរងចាំទទួលព័ត៌មានຕະឡប់ពីរិទ្ធនីខេត្តដែលគាត់ផ្ដល់ព័ត៌មានຕະឡប់ពាក់ព័ន្ធទៅនឹងការងារមិនដំដាល់ហើយយើងនឹងធ្វើការរកដំណោះស្រាយជូនពួកគេដើម្បីឲ្យតន្ត្រីពេលវេលានឹងស្របទៅតាមបញ្ជីទេវទិធីដែលក៏ច្បោះបានកំណត់បានបាទដោយឡែកសម្រាប់ការងារអប់រំអ្នកបោះឆ្នោតវិញតាមយុគដ្ឋានជំនាញ មានយុទ្ធសាសអ្វីខ្លះក្នុងការបញ្ជ្រាបការយល់ដឹងទៅកាន់អ្នកបោះឆ្នោតក៏ដូចជាភ្នាក់ងារពាក់ព័ន្ធបាទបាទសម្រាប់ការងារអបរំអ្នកបោះឆ្នោតវិញក្រៅពីការងារចងក្រងសំរាប់ដំដាល់អបរំសបស្រាយក្នុងន័យយុទ្ធឋានក៏បានស្នើសុំកិច្ចសហការពីនាយកដ្ឋានជំនាញពាក់ព័ន្ធដើម្បីធ្វើការរៀបចំសបស្រាយជូនទៅដល់សាធារណជននៅសម្ភារៈមួយចំនួនដែលនាយកដ្ឋានបានផលិតដើម្បីចាក់ផ្សាយទៅតាមស្ថានីយ ទ <and true> ្រទ <hei> ោះវិຊុជាតិនិងស្ថាបនិកវិຊុឯកជននានាដើម្បីផ្សព្វផ្សាយជូនតដល់ប្រជាពលរដ្ឋក៏ដូចជាសាធារណជននិងអ្នកបោះឆ្នោតឲ្យបានយល់ពីការងារនៃការបោះឆ្នោតក្នុងប្រសាសនានេះឲ្យបានទទួលទូលាយបាទបាទដោយសារពេលវេលារបស់យើងមានកំណត់ជាចុងក្រោយតែលោកចង់មានអវ័យបន្ថែមលើប្រធានបទនេះដែរទេបាទបាទជាចុងក្រោយនេះដើម្បីឲ្យការបោះឆ្នោត ក្រមប្រឹក្សារដ្ឋាភិបាលក្រមប្រឹក្សាខេត្តក្រមឧស្សាហកម្មក្រមប្រឹក្សាស្រុកក្រមប្រឹក្សាខណ្ឌទទួលបានជោគជ័យនោះគឺទីមទិះឲ្យមានការចូលរួមពីក្រុមភិក្ខីពុទ្ធពន្ធហើយខ្ញុំសូមស្នើសុំផងដែរទៅដល់ទីមួយគឺស្នើសុំទៅដល់គ្រូបង្ហាត់កោជបតទាំងអស់អ្នកដឹកនាំនិងមន្ត្រីនៃគណៈកម្មការរដ្ឋាភិបាលខេត្តទទួលការបោះឆ្នោតតំណាងគណៈបទនយោបាយសមាគមអង្គការមិនមែនរដ្ឋាភិបាលនិងភិក្ខីពុទ្ធពន្ធទាំងអស់ មេតាយកចិត្តទុកដាក់ឲ្យបានខ្ពស់ទៅលើការងារបណ្ដោះបណ្ដាលបន្តជូនទៅដល់គណៈកម្មការកាល័យបោះឆ្នោតនិងរដ្ឋសន្លឹកឆ្នោតសមាជិកសមាជិកាក្នុងស្ថាប័ននិងអង្គភាពរបស់ខ្លួនឲ្យបានត្រឹមត្រូវច្បាស់លាស់ឲ្យស្របទៅតាមបទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតក្រុមប្រឹក្សាជីកុលមួយវិញទៀតខ្ញុំបាទសូមគោរពអញ្ជើញក្រុមប្រឹក្សាឃុំសង្កាត់ដែលនៅក្នុងក្របខ័ណ្ឌក្រុងស្រុកខណ្ឌនីមួយៗសូមចូលរួម អញ្ជើញទៅបោះឆ្នោតដើម្បីជ្រើសរើសក្រុមប្រឹក្សារដ្ឋាភិបាលក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអាណត្តិទី4ឆ្នាំ2024ឲ្យបានគ្រប់ៗគ្នានៅថ្ងៃអាទិត្យទី26ខែឧសភាឆ្នាំ2024ដែលចាប់ផ្ដើមពីម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀលកំបីខានបាទសូមអរគុណលោកតូចសុជិរាដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងកម្មវិធីកិច្ចសម្ភារតាមប្រព័ន្ធអនឡាញបាទ បាទសូមអរគុណលោកបាទបាទសូមអរគុណបាទបាទទស្សនិកជនជាទីគោរពកម្មវិធីកិច្ចសម្ភារតាមប្រព័ន្ធអនឡាញនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា